ទ្រព្យសម្បត្តិដែលធំបំផុតរបស់មនុស្សប្រុសនោះគឺការជ្រើសរើសប្រពន្ធត្រូវដោយពាក្យមួយឃ្លាគេតែងនិយាយថាស្រីស្អាតកាយមិនពិបាករកទេតែស្រីស្អាតចរិយាទើបពិបាករកត្រូវប្រយ័ត្នទាំងទង្វើនិងពាក្យសម្ដីប្តីបានល្អឬមិនល្អក៏ព្រោះយើងជាប្រពន្ធនេះដែរកុំអាងតែប្តីស្លូតប្តីស្រឡាញ់បានចិត្តបានដៃធ្វើអ្វីមិនគិតដល់ប្តីសំខាន់ជាងនឹងទៀតអត់ដែលចេះទទួលស្គាល់កំហុសខ្លួនឯងទេមនុស្សស្រីខ្លះស្ដាប់ហើយពិចារណារៀងតោះចំណុចទី1ដែលធ្វើឲ្យប្តីឈឺចាប់បំផុតគឺអ្នកតែងតែធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់នឹងអន់ប្រពន្ធខ្លះចូលចិត្តប្រៀបធៀបណាស់យកប្តីខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដទៃជាមួយបងប្អូនជាមួយអ្នកនេះជាមួយអ្នកនោះចេះលើកសរសើរគេតែមិនដែលចេះសរសើរប្តីខ្លួនឯងទេអូយអ្នកនេះគេមានជាងគេប្រកែរលុយជាងមិនបងខំដូចគេមិនបងកុំរោដូចគេដែរទៅគេធ្វើបានមិនក៏បងធ្វើមិនកើតអត់ចេះលើកទឹកចិត្តប្តីទេមានតែពាក្យស្ដីបន្ទោសហើយនឹងបងអាប់ជន់ពន្លិចឲ្យគាត់មានអារម្មណ៍ថាខ្លួនឯងអន់ប្តីដែលស្រឡាញ់ប្រពន្ធខ្លាំងពេលមានអារម្មណ៍ថាអន់ឈឺចាប់ក៏ខ្លាំងគិតមើលទៅយើងជាប្រពន្ធក៏ដូចគ្នាបើប្តីមិនឲ្យតម្លៃគេគិតថាយើងនឹងអន់ក៏យើងរស់នៅពិបាកមើលមុខគ្នាណាទោះមុនដំបូងស្រឡាញ់គ្នាខ្លាំងប៉ុណ្ណាយូរទៅក៏គង់អស់ចិត្តពីគ្នាបានណាចំណុចទី2ដែលធ្វើឲ្យប្តីមានអារម្មណ៍ថាឈឺចាប់ហ្នឹងគឺការមិនទទួលបាននៅការគោរពពីអ្នកមិនគោរពគាត់យ៉ាងម៉េចកុំធ្វើជាប្រពន្ធដែលចូលចិត្តបំបាក់មុខប្តីស្មាតតប្រពន្ធខ្លះទម្លាប់អាក្រក់ណាស់ចូលចិត្តមើលងាយប្តីជេរប្តីបង្អាប់ប្តីជន់ពង្លិចប្តីនៅមុខគេមុខឯងណាដែលធ្វើឲ្យគេមើលទៅគេគិតថាជាមនុស្សប្រុសដែលអន់ខ្លាំងណាស់ឬក៏ជាប្តីដែលអសមត្ថភាពប្រពន្ធចង់ថាអីជេរស្ដីអីនៅមុខគេមិនក៏បានកុំឲ្យគាត់មានអារម្មណ៍ថាគេមើលមកគាត់គឺជាមនុស្សប្រុសដែលខ្លាចប្រពន្ធជាប្តីដែលគ្មានតម្លៃកុំនិយាយពាក្យណាដែលមើលងាយកុំនិយាយពាក្យណាដែលមិនឲ្យតម្លៃប្តីជាពិសេសនៅមុខមិត្តភ័ក្តិប៉ពួកឬក៏បងប្អូនរបស់គាត់ហ្នឹងណាហើយត្រូវចាំផងដែរបើគេមើលងាយគេមិនមែនមើលងាយតែប្តីយើងទេតែកាលណាយើងនិយាយមើលងាយប្តីយើងគេមើលងាយទាំងយើងទាំងប្តីយើងនៅឯងវាមិនដែលគេមើលងាយតែប្តីម្នាក់ឯងនោះទេទី3កុំនិយាយដើមប្តីមានមនុស្សស្រីឬក៏ប្រពន្ធមួយចំនួនណាចូលចិត្តនិយាយដើមប្តីឲ្យតែជួបឪពុកម្ដាយឬក៏បងប្អូនឬក៏អ្នកណាគេស្និទ្ធស្នាលអីបន្តិចមកជួបជុំគ្នាហ្នឹងគឺដឹងតែនិយាយដើមប្តីហើយនិយាយដើមប្តីល្អវាមានអីតែចូលចិត្តអូនត្អែនិយាយអាក្រក់ពីប្តីនិយាយអាក្រក់ពីប្តីតែនៅជាមួយគ្នាដដែលធ្វើអញ្ចឹងធ្វើអីវាអត់មានអីចំណេញទេហើយបើលឺដល់តិចប្តីគាត់ពិតជាមានអារម្មណ៍ខូចចិត្តឈឺចិត្តបោះប្តីមិនល្អក៏ដាស់តឿនគ្នាទៅបើយើងទៅនិយាយប្រាប់គេអ្នកក្រៅដូចហាច់ពោះឲ្យក្អែកចឹកហ្នឹងគេមិនមកជួយអីយើងបានបើមនុស្សអាក្រក់ទៀតគេចាំលួចសើចំអកយើងឃើញក្រុមគ្រួសារយើងបែបហ្នឹងគឺគេពេញចិត្តគេណាយើងជាប្រពន្ធណាត្រូវឆ្លាតត្រូវមើលអាចំណុចល្អរបស់ប្តីឲ្យឃើញចេះលើកសរសើរចេះលើកកម្លាំងចិត្តព្រោះយើងគឺជាមនុស្សស្រីតែម្នាក់ដែលនៅក្បែរគាត់ស្រឡាញ់យើងគាត់ពិតជាជឿស្ដាប់យើងខ្លះហើយបើសិនជាយើងមានគំនិតល្អច្រឹកល្អហើយឃើញខ្ញុំនិយាយចឹងកុំគិតថាខ្ញុំនឹងកាន់ជើងតែប្រុសគ្មានទៅកាន់ជើងខាងណាតែភាគច្រើនមនុស្សស្រីអត់ទទួលស្គាល់កំហុសគិតតែខ្លួនឯងត្រូវតែរហូតណាទម្លាក់កំហុសលើគេណាហើយបើប្តីពិតជាអាក្រក់មែនតើលែងលះគ្នាទៅនៅត្រង់ធ្វើអីជាមនុស្សប្រុសទោះបីរឹងមាំយ៉ាងណាក៏ត្រូវការមនុស្សស្រីដែលមានឈ្មោះថាប្រពន្ធដើម្បីលើកទឹកចិត្តនិងផ្ដល់កម្លាំងចិត្តកុំគិតតែចោទថាប្តីមានស្រីកុំឲ្យតម្លៃអ្នកដទៃច្រើនជាងប្តីប្រពន្ធយើងព្រោះថាមានតែប្តីប្រពន្ធយើងទេដែលកំដរគ្នាដល់ចាស់រៀងខ្លួនអ្នកដទៃគេគ្រាន់តែអាចអបអរសាទររីករាយជាមួយយើងនៅពេលដែលយើងជោគជ័យនៅពេលដែលយើងមានបានតែប៉ុណ្្នឹងទេតែប្រពន្ធនិងកូនយើងគឺអាចរួមសុខរួមទុក្ខជាមួយយើងរហូតណាចឹងហើយកុំឲ្យតម្លៃកុំជឿហើយក៏កុំស្ដាប់អ្នកដទៃច្រើនជាងប្រពន្ធកូនយើងណាប្តីប្រពន្ធដែលរស់នៅជាមួយគ្នាគ្មានគូណាដែលថាធ្វើត្រូវចិត្តគ្នាទាំងអស់នោះទេគ្មានបរិះឯណាល្អជាងប្តីយើងនោះទេហើយក៏គ្មានស្រីឯណាល្អស្មើនឹងប្រពន្ធយើងនោះដែរយើងតាំងចិត្តអញ្ចឹងបានយើងរស់នៅបានសុខហើយកុំប្រៀបធៀបក្រុមគ្រួសារខ្លួនឯងនឹងជាមួយនឹងក្រុមគ្រួសារអ្នកដទៃព្រោះថាគេរស់តាមរបៀបក្រុមគ្រួសារគេហើយយើងរស់តាមរបៀបក្រុមគ្រួសារយើងជាប្តីប្រពន្ធតើតើជឿស្ដាប់គ្នាទៅក្រុមគ្រួសារនឹងរស់នៅបានសេចក្តីសុខនិងមានសុភមង្គលបើពេលខ្លះប្រពន្ធហាមឲ្យជឿស្ដាប់តាមប្រពន្ធខ្លះទៅ
ให้กอดหามนั่งคือกอดเหม็นจัดจงเอียดหรือกอดบัดสิบพได้ไอ้มันเอาแต่พักซีหรือกอดเตะตรงปะผูมันเพะหางกลายเต้คือกอดสลายพได้กอดบารามกอดเคยพได้กอดได้คอเพลยจรดเปย์เกิดเมื่อแต่บับได้ระบบแต่พักซีจูบจุ่มปะผูมันเพะให้โจมดอกเตะสว่างนั่งเมียนเปย์เลยนะทายเดซากรมกรุษาเมียนกระไดซอกสะเพะมังกลไปคลาใบยังเอาดำลายเนี่ยดอกเตยเนี่ยหางกลางนั่งจานเปย์ยะวิทวเอายังนั่งขาดเตียงลอยให้จูนกาพักจานเปย์เตอวิขาดเตียงสกปรกทัวยังทะเลคลนชื่อมันเซามีนกำลังกำแหงทัวการกซีรกเลยเต้ให้กรมกรุษาก็มันเซามีนสิกระไดซอกได้ปปนหน้าก็โดยปปนหน้าได้มันแม่นถ้ามันเอาไปได้นั่นตัวเตะตรงปะปุคางคราวเต้ก่อนทาเม็ดคลาเอาไปได้นั่งเจ๊เกิดปิจารณาเมื่อพองมนหนังแสบกบมัดแพะคลานอนยังรกซีรกเลยไอจังยังแสบกบเตยละอสำหรับยังกรมกรุษายังใต้มัดแพะคลาบนอนยังเตยตะพักซีเตยตะสว่างรอดไงเต้กัดบ้านก็กัดเจ้าคลาเตยกี่หาดับดองยังเตยตะมาดองปีดองบ้านไหนเบิดทาจำบัดนะแม่นทารอบอ่านมัดแพะสำหรับตายพอประโยชน์นู่เต้บนใต้บัสันจีรับให้วิอัดมีนพอประโยชน์ซะก็กูกัดบันทอยได้กลมกลางจัดมัดแพะกลมคลางเกอัดรับอ่านอัดรับรกให้อัดกลางจัดปปนนบเตี้ยฮะเตยดังทาเปได้ยังหลุมบ้าเปได้ยังชื่อเจียมีนแต่ปปนโกนยังเต้เดินกบายเมื่อไทยยังอะมัดแพะปะปูได้พักซีจมวยยังนั่งอะบาสันจีเกมยินจัดเกมมาเอาเดียวมาเพลดพรำนาทีดับนาทีกิตบเตี้ยเกมบ้าได้ให้มัดคลาดตีนะเปได้ยังหลุมบ้าเปได้ยังนนดาบนะเกมจองสกอร์ยังเกมจองรับยังเต้กิดังแต่ยังหลุมบ้าเต้ตะเกมมันเลิกเต้ละพนพ่องกิบัดกิปรับทะเกละโวเกมมาจูบยังเต้ให้บักเกช่วยยังกิช่วยบ้านติดตัวตามรัฐเพียบเดเกเทอร์บ้านน่ะนังหาทาละอ้อยพวกไอ้กิตรช่วยคลุนเกได้ให้มวยเตียดก้มจะเชื่อสดับสมได้เนี่ยดอเต้เนี่ยคางกราวหรือกบปุกไม้บองปอนยังเป๊กประเดี๋ยวปนยังรัวเนยจมวยเคลียเก่งจมวยเคลียยันจมวยเคลียร่างไงกลัวจะสกอร์จัดเคลียดังจัดเคลียนิยัยแบบนั่งมันแม่นถ้าเอาแต่สอบเอาปุกมาได้หรือบองปอนคลุนไอรัวเนยแต่ปีเนี่ยประเดี๋ยวปนคลุนไอแม่เนี่ยนะบ้าปุกก่อนเมียนอยู่บ้าละอ้อยังก็สดับตามเตอธรรมดาข้อหนึ่งเตยยังดังประเดี๋ยวปนยังจะให้เชื่อจ้ามนุษย์ได้สลายยังให้จองเอายังละปัดได้เมียนติดแน่ตัวจีจองเอายังบานละจองเอายังจกใจอะก็เกมันจองเอายังนักบานละหรือเมียนเจียงเกได้แต่เคยยังเมียนเจียงละเจียงอัดสบายจัดเต้มนุษย์คลาสจะไหนยังเป็นอย่างไรจังให้เตยจำมนหนึ่งยังสดับเกยยังเตยสดับปปนยังสั้นมนหนึ่งยังเชื่อเกยยังเตยเชื่อสดับปปนยังสั้นมนหนึ่งยังกรบเอาดำลายเนี่ยนาเกยยังเตยกรบเอาดำลายปปนยังสั้นให้มนหนึ่งคลายเกยคังเกยอันจัดนะยังเตยคลายปปนยังคังคลายปปนยังอันจัดสั้นนะปรากฏคือเจียมนุษย์ตีมวยแต่เนยจมวยยังกรุบเปเวลีมันท่าซอกมันท่าเจียนักนงเตยยังเจียมาได้หรือว่าโกนยังเจียมนุษย์ได้ปรวมรวมซอกรวมตกให้กันได้ยังระหดดอจ้า